บอลทุ่มมินใส่ต้นต้นลงหมดอดมุนมือตะลังสมูทบองตามืออ่อนรอโหดเสื้อแต่ฉุดปรุสไนปรุลึงสลังใส่มกเป้ามกสกอมลือหายกงเคิงគាត់ក៏ផាត់មុខកូនក្រមុំដែរចឹងកុំភ្លេចណាហើយថ្ងៃនេះក៏ខ្ញុំឡាយកម្មវិធីកម្មវិធីជំនាញគ្រូសាស្ត្រខ្មែរផងដែរកុំភ្លេចទស្សនាទាំងអស់គ្នាមិននឹងប្រាប់ពីតូនចឹងមកយ៉ាងណានឹងព្រឹងថាស្រឡាញ់ចង់ក្បែរលើពីពីងសង្សារបារម្ភក៏បារម្ភមុខខ្ញុំស្អាតតែច្រឹកអន់អូខេតែសំឯងមុខអក្រក់ច្រឹកឲ្យបានតិចទៅកុំច្រឹកអន់ទៀតវាអន់តាំងនោះឯងគ្នាវាអន់តាំងនោះឯងគ្នាខ្ញុំស្អាតមែនតែច្រឹកខ្ញុំអន់ចុះឲ្យតែស្អាតយល់มันซ้อแต่ขอทาหมกញោមអត់មានមុនអត់មានស្នាមហើយអត់បានលាបម្សៅទេណាខ្ញុំលាបតលេការពារកណ្តៅថ្ងៃពេលប្រាប់បើស្រីអស់សិនចាអ្នកក្រហើយមិនស្ដាយឡើយឲ្យគេថាឲ្យស្នួនតែចូលបែបនេះក៏ចូលទីពេញបែបនេះចូលបើតាបែបនេះចូលរយឹមបែបនេះក៏ចូលគនីโอเคครับยังไงฝากผลงานจากทางงานบอยแท็บทูด้วยครับผม